អ្នកទាំងអស់គ្នាគាត់ថាអ្នកផ្ទះខ្ញុំគាត់ថាដាច់ខាតគឺមិនអោយខ្ញុំធ្វើសម្លឡលក់ឲ្យពេលយើងហូបបាយជុំគ្នាអីអញ្ចឹងអ្នកគ្នាគាត់ថាគ្រួសារយើងអឺគ្រួសារធំហើយយើងត្រូវធ្វើម្ហូបចាំគេមកទៅធ្វើការធ្វើអីអញ្ចឹងអ្នកគ្នាគាត់ថាគេមកទៅធ្វើការគេមកផ្ទះដឹងតែគេហូបម្ហូបស្រេចចឹងគាត់ថាទោះបីខ្ញុំនៅផ្ទះក៏ដោយអ្នកផ្ទះខ្ញុំអត់ឲ្យខ្ញុំធ្វើម្ហូបទេអ្នកគ្នាចង់ដឹងថាមូលហេតុអីបានអ្នកផ្ទះខ្ញុំអត់ឲ្យខ្ញុំធ្វើម្ហូបអ្នកគ្នាអឺអ្នកគ្នាចង់ដឹងអ្នកគ្នាសាប់វីដេអូខ្ញុំរហូតដល់ចប់ទៅថាអ្នកផ្ទះខ្ញុំថ្នមខ្ញុំអត់ឲ្យខ្ញុំធ្វើម្ហូបមែនអ្នកគ្នាបើបើអ្នកគ្នាចង់ដឹងទៅមើលវីដេអូខ្ញុំរហូតដល់ចប់ទៅខ្ញុំប្រាប់អ្នកគ្នាថាខ្ញុំមកពីមួយទឹកមួយអីក៏បាយឆ្អិនសាច់អ្នកគ្នាមកខ្ញុំដាំបាយប្រហែលកំប៉ុងដាក់ឡើងពេញឆ្នាំងបឹប ដាំបាយអញ្ចឹងអ្នកគ្នាអ្នកចង់ថាអ្នកស្រុកស្រែក៏ចិត្តហូបបាយច្រើនអញ្ចឹងអ្នកគ្នាគេគេប្រើកម្លាំងដូចថាអ្នកមាននេះគេហូបបាយតិចតិចខ្លាចចិត្តស្កឡើងអញ្ចឹងបើថាអ្នកស្រែអ្នកគេថាអ្នកអ្នកស្រែអ្នកក្រហូបបាយច្រើនច្រើនអ្នកគ្នាគេប្រើកម្លាំងអញ្ចឹងថានេះខ្ញុំហូបបាយខ្ញុំហូបបាយខ្ញុំបុះបាយខ្ញុំបុះសម្លខ្ញុំជីនីរីក្បាលរឿងគេថាពួកអីដាក់បើពួកខ្ញុំថាពេលហូបបាយចាប់ស្លផ្សេងបាយផ្សេងគឺថាខ្ញុំរីក្បាល គេថាពួកខ្ញុំថាអីមិនចេះស្ដាប់អ្នកនរគ្នាគេថាដួសបាយហើយលាយសម្លទៅលើហ្នឹងពេលយើងលាយសម្លទៅវាមិនខាតសម្លអ្នកនរគ្នាថាចុះសម្លអីអញ្ចឹងណាអាពេលយើងហូបបាយតិនអស់ទៅរីករីកសម្លអស់លលីងរីកបើថាវាគោអីចឹងអ្នកគ្នាគេថាខ្ញុំទៅហូបបាយហូបអីខ្ញុំរកទឹកផឹកសិនចាមីងចូលសលេងសិនអូនទៅលេងយម៉ែអូនលេងតាទៅអ្នកគ្នាគេថាហូបហូបបាយទៅគ្មៀវតោងជើងតោងដៃក៏ដួសត្រេវីស៊ីដែរទាំងអស់គ្នាគេថាជីវិតខ្ញុំគេថាបើមិនមនុស្សដណ្ដើមហូបក៏ឆ្កែឆ្មាដណ្ដើមចា Bánh dày. បីជើងអូនមែន Thế nào? ហ្នឹងហើយជើងអូនស្អាតទៅតែម៉ែអូនវិញដាក់អ្នកគ្នាខ្ញុំថាបញ្ចូលស្លីម្ដងម្ដងឧបសគ្គតែអ្នកគ្នាផុតពីក្មេងខ្ញុំអូផុតពីក្មេងណាផុតពីក្មួយខ្ញុំហើយអ្នកគ្នាក៏ថាមីខ្ញុំក៏ចាក់បាសហាត់ប្រាណហ៎ចាក់បាសហាត់5សុំទៀតអ្នកគ្នាក៏ដាក់ផ្អើភូមិក៏អត់យល់អារម្មណ៍អ្នកបញ្ចូលសលេងអីចឹងអ្នកគ្នាអើយខ្ញុំមកអង្គុយអង្គុយចាំស្រាប់ថាអូនកាច់បិទបាសបិទអីថ្ងៃខ្ញុំចូលសលេងផុសវីដេអូអីចឹងអ្នកគ្នាក៏ថាគាត់នុបចាក់បាសហើយអើយអ្នកគ្នាផុតពីមីខ្ញុំក៏ថាគ្រូឈៀងគ្រូឈៀងអឺ អំតោនអំតោននៅគ្នាថានៅជុំវិញផ្ទះខ្ញុំសុទ្ធតែអ្នកចាក់បាសនៅគ្នាថាខ្ញុំរកពេលបញ្ចូលសលេងម្ដងម្ដងក៏វេទនាអ្នកគ្នាថាខ្ញុំហូបបាយតែ2 3ម៉ាត់ដាក់ទឿកសិនអ្នកគ្នាទឿកអីមិនទឹកអ្នកគ្នាអើយយាយឡើងតដិតអ្នកគ្នាគាត់ថាខ្ញុំបានបើលុបសលេងចោលតែអ្នកគ្នាក៏ហត់ពេកថានេះហូបបាយរលាកមាត់ផងឯផងគេថាហូបមិនទាន់ដឹងណានៃផងអ្នកគ្នាថាមិនទាន់មកទេរីក បាយជាមួយស្លលង្គោអ្នកគ្នាចង់អ្នកគ្នាក៏បាយវីដេអូខ្ញុំនិយាយថាអ្នកផ្ទះខ្ញុំអត់ឲ្យខ្ញុំឡសម្លអីចឹងអ្នកគ្នាក៏ថាដល់ពេលខ្ញុំឡម្ដងម្ដងហូបមិនដែលកើតទេអ្នកគ្នាបានអ្នកផ្ទះខ្ញុំអត់ឲ្យខ្ញុំឡហើយសូម្បីតែចានក៏ដោយដល់គេលាងមិនដែលជ្រះទេចង់ថាធំប៉ុណ្ណឹងហើយធ្វើស្លដាំបាយម្ដងម្ដងមិនដែលឆ្អិនតែអីទេអ្នកគ្នាបើបាយបើមិនដាំឆៅក៏ខ្លោចតែស្លបើមិនថាមិនឆៅក៏ប្រៃជូរអ្នកគ្នាក៏ថាម៉ែខ្ញុំម៉ែខ្ញុំពុកខ្ញុំក៏ថាកម្រឲ្យខ្ញុំឡតែទោះបីតគាត់រវល់ខ្លាំងប៉ុណ្ណាក៏ដោយគឺថា ទៅពេលខ្ញុំក៏ដោយតែពេលខ្ញុំឡខ្លួនឯងខ្ញុំអត់ដែលហូបសម្លខ្លួនឯងទេខ្ញុំទិញសម្លគេហូបអីចឹងដល់គ្នាគេថាខ្ញុំឡដឹងមិនមិនទេចង់គេថាយើងមើលម៉ែដែរតែពេលយើងគ្នាគ្រឿងមកអត់ចូលគ្នាសោះណាគ្នាគេថាដាក់ដាក់គ្រឿងដូចដូចមិនមិនទេអ្នកគ្នាគេថាស្លខ្ញុំពេលឡម្ដងម្ដងស្លសទាំងឆ្នាំងទាំងឆ្នាំងឯអ្នកគ្នាទៅបីចាក់ចោលឲ្យឆ្កែឆ្កែវាមិនស៊ីផងពេលខ្លះស្លប្រហើគេឆៅគ្មានហើយ ថាតើអ្នកផ្ទះខ្ញុំមិនដឹងថាពេលខ្ញុំឡម្ដងម្ដងអ្នកគ្នាកម្រណាស់គេហូបតែបើខ្ញុំអាបើស្លខ្លួនឯងហូបអត់កើតទេបើថាគេឡខ្ញុំហូបកើតអត់ពេលខ្លួនឯងឡដូចប្រៃប្រៃសាបសាបពូជាតិហូបហូបមិនទេអ្នកគ្នាពេលឡម្ដងម្ដងវេទនាបាក់បើថាបាក់និយាយអ្នកគ្នាបើសិនថាអ្នកគ្នាចង់ឲ្យខ្ញុំឡ